បាទខ្ញុំបានសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុមាយបងប្អូនលោកញៀលលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅពលទមាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ចិត្តទីគោរពរាប់អានបាទបាទថ្ងៃនេះខ្ញុំបានលើកយកនៅអត្ថបទមួយដែលទាក់ទិនទៅនឹងជំនឿសាសនាដែលមានចំណងជើងថាជំនឿ7យ៉ាងហាមធ្វើដូចខាតពេលទៅលេងលាងខ្ញុំទីកន្លែងដែលសម្បូរទៅដោយអឋាន នឹងអាចកម្បាំងជាច្រើនយ៉ាងបាទបាត់ថ្មីថ្មីនេះមានរឿងកីឡាករបាល់ទាត់វ័យក្មេងទាំង12រូបមកនឹងគ្រូបង្វឹកម្នាក់អាយុ25ឆ្នាំដែលបានបាត់ខ្លួននៅក្នុងរ وم ភ្នំតាមលោកប្រទេសថៃមកកំពុងតែធ្វើឲ្យបੰដាអ្នកលេងបណ្ដាញសង្គម Facebook មានការចាប់អារម្មណ៍យ៉ាងខ្លាំងមកជាស្ដែងក៏មានមនុស្សជាច្រើនបង្ហាញដល់ការយល់ខើញខុសខុសគ្នាមកតាកតងទៅនឹងរឿងនេះផងដែរ បាទមូលហេតុដែលខ្ញុំខ្ញុំទាំងនេះបាទมันអាចចេញមកវិញបានព្រោះតែពងវិញផ្លូវនឹងដោយសារតែភ្លៀងធ្លាក់ខ្លាំងបាត់ផ្លូវបាទធ្វើឲ្យមានការលំបាកខ្លាំងបាទក្នុងការចេញមកវិញបាទប៉ុន្តែអ្វីដែលធ្វើឲ្យគេចាប់អារម្មណ៍ខ្លាំងជាងគេនោះបាទគឺអ្នកស្រុកនៅម្ដុំនោះបាទច្រើនបានជឿថាការបាត់ខ្លួនរបស់ខ្ញុំខ្ញុំទាំង3នាក់នេះអាចបណ្ដាលមកពីមូលហេតុទៀងតងទៅនឹងផ្លោងងឹត អាចថាបានបាទព្រោះគេមានចំណើថាបារមីប្រានាងដេកបាទដែលនៅក្នុងក្នុងឋមលួងនេះពិតជាមានបារមីស័កសិទ្ធខ្លាំងពូកែណាស់ពូពេញតដោយអដ្ឋ័នបាទបាទប៉ុន្តែទៅបីជាមានចំណើបែបនេះក៏ដោយបាទក៏គេមិនអាចសន្និមតថាជារឿងពិតដែរតែជាក់ស្ដែងនៅពេលនេះមកក្រុមអ្នកជំនាញក៏ប៉ុន្តែ បានស្វែងរកស្ទើតែរបើកភ្នំតាហើយបាទតែតាមចំណើចាស់ចាស់ពីបូរាណកាលមកជឿថាពេលដែលធ្វើដំណើរទៅដល់ភ្នំឬក៏លាងភ្នំនៅទីកន្លែងទេសចរនេះនេះបាទក៏គេក៏តែងតែប្រកាន់ហាមមិនអោយធ្វើរឿងទាំង7យ៉ាងនេះបាទជាដាច់ខាតមកបើមិនដូច្នោះទេបាទអាចនឹងមានគ្រោះថ្នាក់ដល់ខ្លួន បាទពីអ្វីដែលយើងមិនអាចមើលឃើញនឹងផ្នែកទទេបាទអញ្ចឹងបំរាមទាំង7នោះគឺមានដូចជាបាទទី1គឺសំអនុញ្ញាតបាទត្រូវសំអនុញ្ញាតពីវត្ថុសាសិទ្ធនៅខាងក្នុងលាងជីមុនសាន់បាទមុននឹងឈានជើងចូលទៅខាងក្នុងលាងភ្នំបាទដើម្បីសម្ដែងឲ្យដឹងថាយើងមិនបានចូលទៅដោយគ្មានការអនុញ្ញាតបាទបាទចូល ទី2គឺត្រូវចូលទៅទេសនាឬក៏ទៅប្រកបកិច្ចការដោយក្រុមជិនិចມັນត្រូវបង្កសម្លេងខ្លាំងៗបង្កើតជាភាពរញ៉េរញ៉ៃស្រែកលោឡាມັນគ្រប់ដល់ទីកន្លែងនឹងម្ចាស់ទឹកម្ចាស់ដីនោះទេបាទទី3ហាមនិយាយបេះបដាការប្រមាថមើលងាយដល់ម្ចាស់ទីកន្លែងជាអ្នកថែរក្សាទឹកដីនៅទីនោះបាទ ទី4គឺហាមយកវត្ថុរឹងផ្សេងៗដូចជាដុំថ្មឬកំដាប់ឈើទៅគោះវាលើជញ្ជាំងឬក៏លើរូបសំណាក់នានាបង្កជាការខូចខាតជាដាច់ខាត់បាទទី5គឺហាមការនាំយករបស់របរផ្សេងៗដែលនៅក្នុងលអាងឬក៏កន្លែងសក្ការៈបូជានោះមកធ្វើជាកម្មសិទ្ធិតខ្លួនទី6ហាមបတ်ជើងតូចឬបတ်ជើងធំដាក់ក្នុងបរិវេណលអាងភ្នំជាដាច់ខាត់ 7មកគឺហាមរត់លេងមកហាមមកលោតកញ្ឆេងខុសរបៀបឬក៏ធ្វើកាយវិការសលធរណាមួយដែលជាការបង្ហាញថាប្រមាថមើលងាយដល់វត្ថុស័ក្តិសិទ្ធិនៅក្នុងដំណប់មកអញ្ចឹងប្រការទាំង7យ៉ាងនេះដែលយើងគួរតែចេះវៀងមកគុំធ្វើវានៅពេលដែលយើងចូលតលេងនៅ មកលាងភ្នំនីនេះបាទអញ្ចឹងនេះគឺជាចំណេះដឹងមួយដែរបាទសម្រាប់បងប្អូនប្រជាពលរដ្ឋយើងដែលចង់ទៅលេងលាងភ្នំណាមួយបាទត្រូវតែប្រុងប្រយ័ត្ននៅប្រការទាំងប្រពីរនេះផងដែរបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមមេត្តាជួយចុច Like Share ជួយ Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរសូមអរគុណសូមគោរពលា